ចុះថ្ងៃនេះខ្ញុំស្វាគមន៍សម្រាប់ការវត្តឡប់មកវិញអញ្ចឹងវីដេអូមុននេះគឺខ្ញុំធ្វើតែតរជាមួយនឹង professional mode នៅលើ Facebook ដែលពេលនេះយើងគាត់ចូលខ្ញុំชอบមែនតើតរជាមួយនឹងការ enable professional mode ពីបែបនេះដូចកាន់បែបនេះដោយបានឃើញទៅលើក្រៅតែអញ្ចឹងតើសម្រាប់មុខងារមួយហ្នឹងវាមានលក្ខណៈពិសេសមួយខ្លះហើយមុខងារមួយហ្នឹងវាធ្វើឲ្យកេតណីយ៉ាងណោនឹងទៅជាយ៉ាងម៉េចសម្រាប់អ្នកដែលគាត់កំពុងតែប្រើប្រាស់ Facebook តាប៉ុត Facebook បានធ្វើការសាកល្បងជាមួយនឹងមុខងារ professional mode នេះគឺនៅក្នុងគោលំណងមួយគឺដើម្បីសម្រាប់បើកឲ្យ account Facebook ធម្មតាក៏អាចមានមុខងារអាចធ្វើការរកចំណូលបានដោយទៅនឹង Facebook page ក៏ប៉ុន្តែសម្រាប់ប្រទេសកម្ពុជារបស់យើងជាមួយនឹងមុខងារដែលរកចំណូលមិនទាន់ enable នៅក្នុងប្រទេសកម្ពុជារបស់យើងបើទោះបីជា profile របស់យើង អាចធ្វើការបដិប្រះជាមួយក្នុងរបៀប professional mode ក្នុងបានប៉ុណ្ណឹងហើយខ្ញុំនឹងបង្ហាញរាល់ឡាស់ឡាស់តើតន់ជាមួយនឹងភាពខុសគ្នារវាង account ធម្មតាជាមួយនឹង account ដែលបានផ្លាស់ប្ដូរទៅកាន់ professional mode ហើយក្នុងវីដេអូមួយនេះខ្ញុំនឹងឆ្លើយសំណួរទាំងអស់ដែលអ្នកកំពុងតែឆ្ងល់ជាពិសេសគ្នាយើងក៏សួរខ្ញុំច្រើនមែនតែនអញ្ចឹងខ្ញុំនឹងជម្រាបក្នុងក្នុងវីដេអូនេះផងដែរអញ្ចឹងកុំអីครับ you let's get into the video

អ uh, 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 named... I mean ឺខ្ញុ uh, like, ំ turn off សិនអានេះខ្ញុំ turn off សិនខ្ញុំ turn off សិនអឺ profile យើងនៅពេលដែលយើងអត់អត់មាន professional mode profile យើងនឹងឃើញបែបនេះហើយយើងនឹងឃើញអ្នកដែល follow យើងមានចំនួន455816ហើយនឹង friend របស់ខ្ញុំគឺមានចំនួន4000 489អ្នកនរគ្នាហើយនៅពេលដែលខ្ញុំ enable ទៅតើវានឹងផ្លាស់ប្តូរដោយមិនដាច់អញ្ចឹងយើងអាចចុចមើលនៅខាងស្ដាំដៃនេះកន្លែងសញ្ញាត្រៃ3 ហើយយើងចុចពាក្យថា turn on professional mode អគេប្រាប់យើងថានេះពេលនៅ turn on មួយហ្នឹងគឺទី1 get paid for your content បានន័យថាម៉េច get paid for your content ហ្នឹងគឺបានន័យថាបើសិនជាអ្នកគោរពកាលការរបស់គេអ net on នេះនឹងអាចធ្វើការ unlock monetization tool នៅក្នុងការរលួយតាមរយៈការបង្កើតទៅលើ content តាមរយៈការទៅលើវីដេអូនេះហ្នឹង ប <ion> <s Bond playing> <gum being watched> ៉ុន្តែបើយកគ្រប់កោការនេះអាចយកអាចបាក់មុខមាននៅបានដូចនេះទេអានេះគេចង់បានឲ្យជាអញ្ចឹងយាហើយបន្ទាប់មកកាលៃទី2នេះ Let more people follow you អ uh, ឺ profile net របស់គ្នាដែលជា profile follower នឹងធ្វើការ set ទៅជា public អញ្ចឹងអឺមើលគ្រប់គ្នានឹងអាចមើលឃើញ content របស់យើងជា public នៅក្នុង feed របស់ពុកគេ អើបងឯងចោលកាផុសរបស់នាងអងឌៀនាងធ្វើការ set ជា public អញ្ចឹងនៅពេលដែលនាង set នាងជា public ទៅមនុស្សគ្រប់គ្នានឹងចាប់ដ اوم ឃើញនៅពេលដែលគេ share តតគេនឹងអាចអឺ profile នាងនឹងអាច get engagement get more follower អញ្ចឹងទៅហើយមួយទៀតនាងនាងនឹងអាចឃើញ see content insight បាននេះថាមិននាងនឹងអាចតាមបានទៅលើអឺ content on ចំនួន view អីចឹងទៅដែលវាមាន insight ដូចនៅក្នុង Facebook page អញ្ចឹងនិយាយពេលខ្ញុំ enable channel នំឃើញអញ្ចឹងអឺនៅត្រង់ចំណុចមួយនេះត្រង់ចំណុចមួយនេះអូខេពេលដែលយើងដាក់អញ្ចឹងវាអាចចុចមើល profile យើងថាយើងទៅ follow ណាអូខេបានអ្នកណាអ្នកណាបានអញ្ចឹងដល់ពេលដែលយើង turn on ខ្ញុំចាប់ដល់ធ្វើការ turn on អូខេខ្ញុំ turn on នេះឃើញ follow ខ្ញុំមិនចំនួនដល់40,000ជាងហើយណា45,000ជាងណាអូខេដល់ពេលដែលខ្ញុំ turn on ហាក់ឲ្យបានចេះចំនួន follow all ខ្ញុំឡើងដល់5 hay follower បានន si ័យថាអឺវានឹងធ្វើការ convert អឺ friend ដែលយើងកំពុងតែមាន4000អ្នកជាងហ្នឹងទៅជាចំនួន follower យើងវិញគាត់នឹងខ្លាចជាអ្នក follower យើងវិញហើយអឺអ្នកអានេះហើយវានឹងបង្ហាញចំនួនដែលយើង follow នេះគ្នាយើង follow អ្នកគេយើង follow អ្នកគេវានឹងបង្ហាញឲ្យខ្ញុំ follow បាន 2k follower ជាងនៅនរនេះហើយមានអ្នក follow ខ្ញុំទាំងអស់គឺ 50k ជាងតាមពិតមានតែ 45k ហើយ 4k ជាងទៀតដែលបូកមកហ្នឹង ជួយជាចំនួន friend របស់ខ្ញុំដែលគាត់ convert មកជា follow all នៅពេលដែលខ្ញុំចាប់ដំធ្វើការផ្លាស់ប្ដូរ profile របស់ខ្ញុំទៅជា professional mode នេះគឺជាចំណុចមួយក្នុងពួកខ្ញុំកាលនេះពេលដែលយើងធ្វើការផ្លាស់ប្ដូរ professional mode ឲ្យវានឹងផ្លាស់ប្ដូរជេខ្លះចំណុចដែលវាផ្លាស់ប្ដូរគឺវានឹងផ្លាស់ប្ដូរកាលឯងខាងលើនេះវានឹងទៅជាលក្ខណៈដូច page profile អញ្ចឹងណាអ្នកនរនេះ page profile អញ្ចឹងដែលវាមានឃើញបង្ហាញវាចំនួន follower របស់អ្នកនរនេះហើយនឹងចំនួនដែលអ្នកនរនេះបានធ្វើការ follow ដូចនេះ បន no ្តមកនៅខាងក្រោមនេះវានឹងបង្ហាញពី profile detail របស់អ្នកនរដ៏នេះដែលអាចធ្វើការ customize វាបានថាជាចង់ឲ្យវាខ្លះជា profile បែប match ជា popular figure ជា influencer ជា digital creator ឬ mode ជា athlete ចឹងទៅអញ្ចឹងចំណុចនេះអ្នកដែលគាត់អឺមាន profile គាត់មាន follow ច្រើនគាត់អាចចង់បង្វាក់គាត់ក៏អាច convert អាហ្នឹងទៅជា professional mode ក like ៏បានដែរប៉ុន្តែខ្ញុំ recommend ឲ្យ pick នៅតែល្អជាង profile professional mode របស់ original mode

អញ្ចឹងម៉ណែយើងនៅតែមិនទាន់អាចរកចំណូលបានដែលស្វាយខ្ញុំមើលទៅនិយាយថាបើបន្ទោះបីជាយើងដាក់បោកមុខងារនឹងហើយក៏យឺតតាន់អាចរកចំណូលបានប៉ុន្តែយើងអាចសាកល្បងជាមួយនឹងមុខងារនោះបានហើយយើងអាចធ្វើការផ្លាស់ប្ដូរ profile យើងទៅជាលក្ខណៈដូចនឹង fake ដែរហើយយើងអាចទៅឆ្លួរបានការតេសតើលឺអ៊ុយទូទលខ្មៃខ្មៃញ៉ាំពេលដាក់ Facebook គេតម្លាក់មកអញ្ចឹងទៅយ៉ាអានេះអ வை តែខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាណាហើយអ្នកគ្នាយើងមួយចំនួនទៀតដែលគាត់បានសួរខ្ញុំថាបងមិនអាចបាន profile មិនបាន professional mode ហ្នឹងបោះគេមាន profile ញឹម20បានម euh ានអត់មានអឺមុខមានមួយនេះខ្ញុំគិតថា Facebook ក៏ប៉ុន្តែតែសារល្បងអ្នកនរនេះខ្ញុំអត់ញោមអត់មានចម្លើយទៅប៉ាត់ប្រកបតែមួយជាមួយអ្នកនរនេះពីព្រោះវាអត់មានប្រភពច្បាស់លាស់ទេអ្វីដែលខ្ញុំឃើញចាស់ស្ដៃខ្ញុំគ្រាន់តែយកមកប្រាប់ជូនអ្នកនរនេះបន្ថែមដល់ពេលអាណិតដែលខ្ញុំច្បាស់ខ្ញុំប្រាប់អ្នកនរថាខ្ញុំច្បាស់អញ្ចឹងនៅផ្ទាំងចំណិតមួយនេះហេតុអីបានជា profile នេះផ្សេងក៏អត់មាន profile នេះគាត់មាន profile ខ្ញុំមាន profile តែខ្លះក៏អត់មានតាមពិតទៅនៅពេលដែលមុខមានចាប់ដល់ធ្វើកែដាក់ទេនៅក្នុងប្រទេសកម្ពុជារបង profile ខ្ញុំមានតើនៅលើ profile ខ្ញុំផ្សេងមួយទៀតទេហើយហាក់ឲ្យបានជិញ profile ខ្ញុំមួយនេះមានអត់មានវិធីញ៉ាំតែធ្វើទេ Facebook គេរបៀបហាក់ខ្ញុំឃើញគេ update របៀបហាក់ឥឡូវគេគេអត់ start up នៅក្នុងប្រទេសកម្ពុជាគេគេអត់ឲ្យប្រជាជននៅប្រទេសកម្ពុជាមានមានហ្មង100%ចឹងអញ្ចឹង start up ទាំងក្នុងគេដាក់30ទៅយ៉ាងដែរវាអាចនឹងលើកនេះគឺគេបន្ថែម30ទៀតថា60%ទៅឥឡូវអញ្ចឹងអ្នកដាក់អត់តាន់បានគឺមាន40%ទៀតឬមក30%ទៀតទៅហើយ maybe អ नहा yeah. ្នកនរអើយអាចនឹងបានមុខនេះនឹងចាប់ឆាប់នឹងបានអញ្ចឹងអ្នកនរអំបាច់ទៅដើរវិធីណាធ្វើម៉េចឲ្យមានអានឹងឯងយូដុននេះយូដុននេះវានឹងអាចមានឯងចាប់ឆាប់នេះហើយមុខនេះមួយនេះសម្រាប់អ្នកនរដើម្បីព្រមត្រមតើកុំស្អររែកខមមិនម៉ានហ្នឹងបើសិនជាអ្នកគាត់ជាសះសាលាឬមួយក៏ចង់ឲ្យ account online មានហាង sexual វាជា private account មួយលក្ខណៈយកចង់គេ score ច្រើនចង់អីអត់គួរណាបានមុខងារមួយនេះព្រោះមុខងារមួយនេះវានឹងធ្វើឲ្យ profile អ្នកនរអស់គ្នាគេកាន់តែមើលឃើញច្រើនជាងមុន បាទបើសិនជាអ្នកទាំងអស់គិតថាファンសម្រាប់អ្នកទាំងអស់គ្នាអ្នកអាចបើកមុខងារនំបាទអញ្ចឹងវាធ្វើប្រវ াইল នេះអត់កាន់តែ reach more engage more ពីពោលថាវានឹង enable profile នេះទៅជា public ដែលវាអត់ប្រើ private ជាលក្ខណៈឡើងមក account នេះយេពីពោលនេះគឺជា algorithm របស់ Facebook ដែលគេបានធ្វើមកសម្រាប់មុខងារ professional mode នោះដល់ញោមចាំបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងញោមគេថាញោមមានអីច្រើនសម្រាប់បង្ហាញអ្នកទាំងអស់គ្នាតិចពីពោល we admin នេះច្រើនពីមុនញោមបានចេញ video មួយដែរបន្តែដូចស្អាគ្នា we ทําមកក្រោយទៀត រៀបបន្ថ like anyway, so ែមទៅច្រើនចឹងនេះយើងក៏សួរខ្ញុំច្រើនមែនទែនដែលស្វែងខ្ញុំបន្ថែមវីដេអូនឹងឲ្យមួយទៀតដល់ជាវីដេអូហ្វូលសម្រាប់អ្នកទាំងអស់គ្នាហើយនៅឯអរគុណដល់សម្រាប់ការតាមមាន់វីដេអូមួយនេះយើងនៅជប់នេះនៅវីដេអូក្រោយទៀតបើមិនជិមានសំណួរអាចធ្វើការត្រប់ខមមិនក្នុងក្នុងបានហើយបើអ្នកចង់បានវីដេអូបន្ថែមជាច្រើនដល់ខ្ញុំបានធ្វើជា close content របៀបនៅក្នុងការរៀបចំផេកក៏ដូចជារបៀបនៅក្នុងការទីងអីវ៉ាន់ពីអសកេក៏ដូចជារបៀបនៅក្នុងការស្វែងយល់ពី YouTube ពី Facebook យ៉ាកុំហួងចាំ Klaich supporter របស់ខ្ញុំចូលក្នុងក្រុមរបស់ខ្ញុំហើយតានបានវីដេអូ exclusive របស់ខ្ញុំដែលចំណាយត្រឹមតែ1.99ដុល្លារក្នុង1ខែហើយប្រាក់ចំណូលនេះដើធ្វើការខ្លាច់ជា supporter ខ្ញុំនិងខ្លាច់ជាប្រាក់ចំណាយលើលើ charity ទាំងអស់ដែលខ្ញុំយកទៅបោរចាក់ដូចជាមន្ទីរប៉ែតដូចជាគមីងគមីងឬមួយក៏ជន់ខ្វះខាតដែលយើងដែលពួកគាត់កំពុងត្រូវខ្វះខាតត្រូវការជួយពីពួកយើងចាប៉ុណ្្នឹងឯងចាំបានឮថា ក្លាឈីសុផតរបស់ខ្ញុំនាងមិនបានធ្វើតែចំណេះដល់បន្ថែមមិនបានធ្វើតែជាការចែកចម្លងគ្នាបន្ថែមនាងនរនេះនឹងបានបន្ថែមទៀត